ចៅកូនរទេស្នេហ៍ជនយើងបង្វែរការចាប់អារម្មណ៍របស់រទេស្នេហ៍ជនកលិកម្ចាស់អារម្មណ៍តាក់ទងទៅនឹងចំនួនសត្វផ្សោតដែលមានការថយចុះគួរឲ្យព្រួយបារម្ភចាដែលយើងមានការភ្ជាប់នៅតាមរយៈប្រព័ន្ធ Skype ទៅភ្នាក់ងារប្រចាំការនៅខេត្តស្ទឹងត្រែងចង់ដឹងដែរថាតើមកពីកត្តាអ្វីដែលធ្វើឲ្យចំនួនសត្វផ្សោតនៅក្នុងខេត្តស្ទឹងត្រែងមានការធ្លាក់ចុះបែបនេះអញ្ចឹងជួបជាមួយនឹងលោកមាសផល្លាចាជម្រាបសួរលោកផល្លាច
ណាពព័រមៀត BTV នេះខ្ញុំទៅអរផងដែរបាទពាក់ព័ន្ធទៅនឹងស្ថានភាពរបស់ស្រីសោតបាទដែលមានការធ្លាក់ចុះនេះតាមការបញ្ជាក់ពីលោកផុយវណ្ណាបាទប្រធានសហគមន៍សោតនៅភូមិព្រះរំកិលលោកក៏បានបញ្ជាក់ដែរថាកត្តាដែលធ្វើឲ្យបាត់បង់សត្វសោតនេះគឺថាតែមានការសាងសង់ទំនប់វិរីដូនសហុងរបស់ឡាវដែលខាងបច្ចេកទេសក្រមការងាររបស់សាងសង់របស់ឡាវហ្នឹងគាត់បានទុះថ្មទុះអីហ្នឹងធ្វើឲ្យរំខានទៅដល់ការរស់នៅរបស់សត្វសោតហើយបច្ចុប្បន្ននេះយើងឃើញថានៅអន្លង់សោតគឺសល់តែសត្វសោតចំនួនតែ3ប៉ុណ្ណោះបាទហើយកន្លងមកហ្នឹងគឺសត្វត្រីផ្សោតហ្នឹងគឺមានចំនួនជាងដល់ក្បាលដែលធ្វើឲ្យតំបន់នេះមានការជាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិបានទស្សនាសត្វសោតនឹងច្រើនបាទប៉ុន្តែបច្ចុប្បន្ននេះសត្វសោតមានការសំថយនេះក៏ធ្វើឲ្យស្ថានភាពភ្ញៀវបានទៅកំសាន្តហ្នឹងក៏មានការធ្លាក់ចុះផងដែរបាទចាចាស់តើចំនួនសត្វផ្សោតដែលធ្លាក់ចុះនេះចាគឺមកពីសត្វផ្សោតងាប់ឬក៏មកពីមានការបំលាស់ទីទៅទីតាំងកន្លែងផ្សេងដែរលោកចំណុចនេះបើតាមការបញ្ជាក់ពីអ្នកគ្រប់គ្រងសហគមន៍ផ្សោតនៅតំបន់ឃុំរះរំកិលហ្នឹងក៏លោកបានបញ្ជាក់ដែរថាវាមានកត្តាពីរយ៉ាងទី1គឺអាចស្លាប់ទី2គឺអាចបន្លាស់ទីព្រោះថានៅក្នុងខាត់ស្ទឹងត្រែងនេះអនុផ្សោតគឺថាមានការកើនឡើងពី3ទីតាំងហើយបាទបច្ចុប្បន្នគឺនៅឃុំអូមរះហ្នឹងក៏មានតំបន់អនុផ្សោតមានការងើបនៅនោះផាច់4 5ក្បាលដែរបាទបន្ទាប់ពីមានការបាត់បង់ពីអនុផ្សោតនៅឃុំព្រះរំកិលនេះហើយយើងឃើញថាទោះបីជាសត្វផ្សោតនៅក្នុងឃុំព្រះរំកិលនេះសល់ចំនួនតិចបាទមានរហូតមានសល់តែ3ក្បាលប៉ុណ្ណោះប៉ុន្តែក៏នៅតែមានការញូវទៅទស្សនាច្រើនដោយសារតែសត្វផ្សោតមួយក្បាលនោះគឺថាមានការចម្លែកណាស់បច្ចុប្បន្ននេះនៅពេលដែលភ្ញៀវបានចុះទៅមើលសត្វផ្សោតហាប់នោះគឺមានសត្វផ្សោតមួយនោះគឺដេញលេងបន្លែងជាមួយនឹងភ្ញៀវបាទនៅលើទូនោះបើគាត់ដាក់ដៃឬក៏ជើងអីទៅនោះគឺថាសត្វផ្សោតនោះបានមកលេងឲ្យវាឲ្យយើងអែលអីបានតាមចិត្តបាទគឺថាតាំងដូចសត្វផ្សោតចិញ្ចឹមអញ្ចឹងបាទចាចាចង់ដឹងដែរថាពាក់ព័ន្ធទៅនឹងការធ្លាក់ចុះនៃចំនួនសត្វផ្សោតនេះតើខាងជំនាញចាគឺនឹងមានវិធានការយ៉ាងណាដែរនៅក្នុងការអភិរក្សឬក៏នឹងមានការបង្កើននៅចំនួនសត្វផ្សោតឲ្យមានការកើនឡើងច្រើនឡើងវិញនោះពាក់ព័ន្ធទៅនឹងបញ្ហាការវិនិច្ឆ័យបាត់បង់នៃត្រីផ្សោតនៅក្នុងគុកព្រះរំកិលនេះបើតាមការបញ្ជាក់ពីវិជាប្រដ្ឋវិជាសហគមន៍នៅតំបន់នោះលោកបានបញ្ជាក់ថាលោកក៏បានអំពាវនាវទៅដល់មន្ត្រីជំនាញឲ្យដើម្បីឲ្យមន្ត្រីជំនាញនឹងគឺចុះមកសិក្សារកវិធីយ៉ាងណាដើម្បីថែរក្សាសត្វផ្សោតនេះឲ្យបានគង់វង្សហើយនឹងបន្តពូជបន្តទៅទៀតបាទប៉ុន្តែរហូតដល់បច្ចុប្បន្ននេះមិនស្គាល់ឃើញមានជំនាញណាចុះទៅពិនិត្យនិងស្រាវជ្រាវអំពីបញ្ហាការបន្លាស់ទីឬក៏បាត់បង់នៃសត្វផ្សោតត្រីផ្សោតនេះទេហើយយើងឃើញថាបើតាមការឲ្យដឹងពីភាសាគុំនៅតំបន់នោះគឺថាសត្វផ្សោតនោះក៏មានការបន្តពូជដែរប្រឡងមកនឹងមានការកើតកូន3 4ក្បាលដែរប៉ុន្តែមិនបានរស់ទេគឺកូនមកគឺស្លាប់គឺងាប់នៅក្នុងដងទន្លេនេះតែម្ដងបាទបាទលោកផល្លាមួយវិញទៀតតកតងទៅនឹងចំនួនផ្សោតនេះតើបើទោះបីជានៅមានចំនួនតិចប៉ុន្តែសម្រាប់ភ្ញៀវទេសចរដែលលោកចង់អញ្ជើញទៅមើលអីតើនៅតែអាចទៅមើលអាចមើលឃើញធម្មតាទេឬក៏វាពិបាកនៅក្នុងការទស្សនាសត្វផ្សោតនេះដែរនៅពេលបច្ចុប្បន្នបាទលោកជំនាញបាទពាក់ព័ន្ធទៅនឹងការនៅចំនួនតិចនៃត្រីផ្សោតនេះក៏មិនបានធ្វើឲ្យភ្ញៀវធំធាត់ច្រើននោះទេដោយសារតែបច្ចុប្បន្ននេះភ្ញៀវមានការមកទស្សនាមានចំនួនថយនោះដោយសារតែបញ្ហា COVID បាទ COVID 19ដែលមានការរីករាលដាលនៅក្នុងសហគមន៍ហើយយើងឃើញថាសម្រាប់សត្វផ្សោតនៅសល់តែ3ក្បាលនេះគឺថាបានធ្វើឲ្យភ្ញៀវសប្បាយចិត្តលើសពីសត្វផ្សោតច្រើនដោយសារការសត្វផ្សោតស្រីផ្សោតច្រើនហ្នឹងគឺថាភ្ញៀវបានទៅទស្សនាអីហ្នឹងមិនបានឃើញមិនបានលេងបន្លែងជាមួយសត្វផ្សោតដូចពេលបច្ចុប្បន្ននេះទេហើយទោះបីថាបច្ចុប្បន្ននេះសត្វផ្សោតស្រ
្រៃផ្សោតនៅតែមានតែ3មែនប៉ុន្តែខ្ញុំសប្បាយចិត្តនឹងទៅលេងទស្សនាជារៀងរាល់ថ្ងៃតែម្ដងដោយសារតែបានទៅមើលហើយឃើញសត្វសោតហើបហើយបានមកលេងបន្លែងជាមួយយើងផងដែរបាទចា៎លោកផល្លាមួយវិញទៀតបើនិយាយអំពីការចូលរួមពីបងប្អូនប្រជាសហគមន៍នៅទីតាំងកន្លែងនោះដែលគាត់អាស្រ័យផលក៏ដូចជាចាស់គឺប្រកបរបររកទទួលទានដោយសារតែសត្វសោតទាំងនោះតើពួកគាត់មានការចូលរួមចំណែកយ៉ាងណាខ្លះដែរនៅក្នុងការអភិរក្សនិងការពារនៅសត្វសោតទាំងអស់នោះបញ្ហានេះគឺថាប្រជាសហគមន៍ក៏ដូចជាអាជីវករដែរគាត់បានលក់ដូរនៅក្នុងតំបន់រមណីយដ្ឋានអេកូទេសចរធម្មជាតិលោកសតហ្នឹងគឺលោកក៏បានថែទាំបាទគឺថាគាត់បានរៀបចំនៅរោងនៅទីតាំងសម្រាប់ទទួលភ្ញៀវហើយក៏បានធ្វើការណែនាំទៅដល់ភ្ញៀវនៅពេលដែលទៅទស្សនាសត្វសោតអីហ្នឹងគឺថាมันអាចมันឲ្យស្រែកគូឡូឡាអីដើម្បីរំខានទៅដល់សតទេហើយជាពិសេសហ្នឹងអ្នកដែលបើកបោះទូបាទនៅពេលដែលទៅទស្សនានៅឃើញសត្វសោតដែលហើបដែលដេញលេងកន្លែងជាមួយភ្ញៀវហើយគាត់ធ្វើយ៉ាងណាកុំឲ្យមានប្រឆេះម៉ាស៊ីនលឺរំពងដើម្បីឲ្យសត្វផ្សោតនឹងខ្លាចបន្តទៀតទេហើយយើងឃើញថាបច្ចុប្បន្ននេះប្រជាពលរដ្ឋសហគមន៍នឹងគាត់ថាគាត់បានសម្ដែងការសប្បាយចិត្តណាស់នៅពេលដែលមានការទស្សនារបស់ភ្ញៀវបានទៅឃើញផ្សោតហើយឥឡូវនេះយើងឃើញថាភ្ញៀវកាន់តែច្រើនឡើងហើយទៅមើលផ្សោតនេះបាទចាអរគុណច្រើនលោកផល្លាចាចំពោះសេចក្តីរាយការណ៍លម្អិតជុំវិញនៅការធ្លាក់ចុះនៃចំនួនសត្វផ្សោតនេះអរគុណជម្រាបលាលោកបាទសូមអរគុណសូមជម្រាបលាបាទ